េលមានត្រូវចេះឲ្យដោយសន្តានពេលបានត្រូវចេះគ្រប់ឈប់ស្រែកធ្ងោពេលសូមត្រូវចេះលៃឲ្យថ្លៃធ្នូពេលចូលត្រូវចេះគិតត្បិតមិនទៀងការឃើញតាមផ្លូវលោកសេចក្តីត្រូវការអ្វីៗឲ្យខ្លួនឯងសំខាន់ណាស់គិតអំពីខ្លួនឯងអញនេះសំខាន់បំផុតញាណទស្សនៈតាមផ្លូវព្រះធម៌មិនមានតណ្ហាត្រូវការនោះឯងសំខាន់ណាស់ដឹងតាមពិតបរមត្តធម៌មិនមានអត្តាមិនមានយើងមិនមានវល់នឹងអញនេះសំខាន់ជាទីបំផុតបើយើងសិក្សាមិនល្អក្នុងអភិសង្ខានាំឲ្យយើងខ្លាចបន់ប៉ុន្តែព្រះពុទ្ធអង្គទ្រង់ត្រាស់ថាអ្នកទាំងឡាយកុំឲ្យខ្លាចបន់ព្រោះបន់គឺជាឈ្មោះនៃសេចក្តីសុខបៃដកលេខ53ទំព័រ21នាំឲ្យយើងពោលថាកុំសន្សំបន់តែព្រះពុទ្ធអង្គទ្រង់ត្រាស់ថាអ្នកប្រាជ្ញសន្សំបន់បន្តិចម្ដងបន្តិចម្ដងរហូតពេញបរិបូរការសន្សំបន់នាំមកនៅសេចក្តីសុខបៃដកលេខ52ទំព័រ40នាំឲ្យយើងពោលថាបុណ្យមិននាំឲ្យរួចចាកជាតិទុកតែទ្រង់ត្រាស់សម្បត្តិព្រះនិព្វានវិជាវិមុតបដិសម្បទាវិមោកសាវកបារមីញានបានដោយបញ្ញនិធិបេដកលេខ52ទំព័រ17ម៉ែមិនចាំបាច់ឡើយត្រង់ដែលថាកូនម៉ែត្រូវតែពូកែជាងអ្នកណានោះម៉ែប្រាថ្នាត្រឹមតែសូមឲ្យកូនធំឡើងចេះមើលថែខ្លួនឯងសម្បីក្នុងថ្ងៃដែលមិនមានម៉ែនៅក្នុងលោកនេះទៀតបុណ្យលើកដំកើងដាក់ទៅក្នុងទីខ្ពស់ទេវបុរីរំអាចសម្រាប់មគ្គផលក្នុងទីនោះក៏បានតែបើធ្លាក់ចុះមកទីទាបវិញក៏កុំបន្ទោសបន់ឡើយគឺអវិជ្ជាតណ្ហានិងបាបទេតើហើយបុណ្យក៏មិនមែនឥតប្រយោជន៍ដែរទោះជាបុណ្យពេលនោះមិនតាន់ឲ្យផលផុតទុកក៏ដោយគឺថាបុណ្យនោះបានសន្សំទុកក្នុងសន្តានពេលណាដែលបានព្រះត្រៃសរណគមជាបាទបុណ្យដែលសន្សំនោះរួមគ្នាឲ្យសម្រេចលោកុត្តរកុសលដោយឧបនិស្សយបច្ច័យបើចិត្តមិនស្ងប់ទេទោះបីទៅនៅដល់ចក្រវាលណាក៏មិនស្ងប់ដែរតែបើចិត្តស្ងប់ហើយទោះបីនៅទីណាក៏ស្ងប់ដែរសំគួរទៅតាមអធិស្ឋានពិតមែនតែលោកនេះមានសភាពគួរឲ្យខ្លាចគួរឲ្យខ្ពើមនៅទុកមានជាតិទុកជាដើមប៉ុន្តែផ្លូវចេញអំពីបញ្ហាទាំងអស់មានគឺអប់រំសតិប្បដ្ឋានយើងនឹងបានដឹងថាអ្វីដែលជាបញ្ហាទាំងពួងក្នុងជីវិតគឺមិនមែនយើងជាអ្នកសារមកឡើយហើយយើងត្រូវតែបានរួចខ្លួនដោយការចូលទៅដឹងសច្ចធម៌មិនមែនថ្លៃណាស់ប្រកាសថាល្អណាស់នោះទេសិលល្អបរិសុទ្ធទៅប្រកាសថាល្អគឺល្អលើសជាងដួងច័ន្ទសិលល្អណាស់មិនមែនឆ្ងាញ់ណាស់ច្បាស់ថាជាប្រយោជន៍ទេសម្មាសមាធិទៅឆ្ងាញ់ឆ្អែតជាប្រយោជន៍ពិតមិនមែនមានទ្រព្យច្រើនបានសុខច្រើននោះទេបញ្ញាកំណត់ដឹងខណ្ឌ5ទៅឈ្នះទុកទាំងពួង